ជំរាបសួរមិត្តភក្តិបងប្អូនទាំងគ្នានៅក្នុងវីដេអូឃ្លីបនេះខ្ញុំធ្វើការចែករំលែកនៅប្រធានបទមួយមានតែចង់បានប៉ុន្តែមិនចង់ធ្វើនៅសកម្មភាពមែនទែនទៅមនុស្សជាច្រើនចង់បានលទ្ធផលប្រសើរចង់បានលទ្ធផលល្អប៉ុន្តែនៅពេលដែលយើងក៏លេចទៅមើលមិត្តភក្តិឬក៏មនុស្សជាច្រើនដែលនៅជុំវិញយើងគេរីកចម្រើនច្រើនគេប្រសើរប៉ុន្តែយើងអត់បានដឹងថាគេយ៉ាងណាយើងចូលចិត្តតែមើលអ្វីដែលនៅឆ្ងាយពីខ្លួនរបស់យើងតែយើងមិនបានមើលនៅខ្លួនឯងមែនតើទៅមនុស្សយើងម្នាក់ម្នាក់គឺមាននៅសក្តានុពលខ្លាំងក្លាមែនទែនប៉ុន្តែពេលខ្លះយើងមិនបានប្រើនៅសក្តានុពលធនធាន potential នៅក្នុង inspire នៃរាងកាយរបស់យើងយើងឃើញតែផ្លូវឬក៏វេអ្នកដទៃយើងបង្កើតនៅការចំណែនជាច្រើនមែនទែនទៅមនុស្សយើងមាននៅសក្តានុពលខ្លាំងមែនទែនប៉ុន្តែពេលខ្លះយើងរកខ្លួនឯងមិនទាន់ឃើញហើយបើសិនបើឧទាហរណ៍ថាយើងរៀនភាសាយើងរៀនភាសាអង់គ្លេសរៀនបានពី3ថ្ងៃយើងចង់ឲ្យចេះនិយាយដូចជនជាតិក៏មិនកើតដែរតោះយើងចំណាយពេលវេលាអនុវត្តបន្តិចម្ដងបន្តិចម្ដងយើងចង់ចេះប៉ុន្តែមិនចង់រៀនតើសួរថាបានដែរមិនថាភាសាអង់គ្លេសឬក៏រៀនភាសាអ្វីទេឧទាហរណ៍រៀនភាសាជប៉ុនក៏ដូចគ្នាយើងរៀនពី3ថ្ងៃយើងថាយើងអត់ចេះចោះតំអមឲ្យគេចេះគេរៀនប្រហែលខែគេប្រហែលថ្ងៃគេចំណាយពេលវេលាយ៉ាងម៉េចជួបអញ្ចឹងអ្វីទាំងអស់វាត្រូវតែ take action take action ប៉ុន្តែពេលខ្លះយើងគិតចូលចិត្តបច្ច្រាស់ពីធម្មជាតិមិនបាន take action ផងយើងចង់បានលទ្ធផលមែនទែនទៅមិនថាជំនាញឬក៏ភាសាអ្វីក៏ដោយដែលអ្នកវិទ្យាសាស្ត្រគេបានស្រាវជ្រាវថាធ្វើម៉េចភាសាមួយយើងអាចប្រព្រឹត្តទៅបានយើងធ្វើម៉េចរៀនឲ្យបាន1000ម៉ោងអញ្ចឹង1000ម៉ោងយើងនឹងអាចមាននៅជំនាញនោះមួយមិនថាការរៀនភាសាការរៀនជំនាញអ្វីក៏ដោយនេះគឺតាមនៃអ្នកវិទ្យាសាស្ត្រហើយឧទាហរណ៍ថាយើងរៀនបច្ចេកវិទ្យាមិនឆាប់ទទួលបានទៀតយើងរៀនវគ្គខ្លីៗឧទាហរណ៍ថា graphic design graphic design មានថាវគ្គដែលយើងរៀនខ្លីមែនតើយើងគ្រាន់តែរៀនតាក់ទងជាមួយនឹង tool តាក់ទងជាមួយ tool function វាអានេះប្រើយ៉ាងម៉េចអានេះ pen tool យើងត្រូវកាត់យ៉ាងម៉េចយើងត្រូវតម្រឹមម៉េចឲ្យស្អាតយ៉ាងម៉េចហើយតាក់ទងជាមួយនឹងតាក់ទងជាមួយនឹង gradient color យើងត្រូវចាក់ម៉េចចាក់ background យ៉ាងម៉េចយើងធ្វើម៉េចដើម្បីឲ្យពណ៌អក្សរវាឆ្លោះវាស្អាតមាន stroke color យ៉ាងម៉េចណាហើយនៅមានរឿងរ៉ាវជាច្រើនទៀតតាក់ទងជាមួយ layer ជាងចង់បានអានេះមកលើអានេះមកក្រោមហើយស្រមោលខ្មៅនៅតាក់ទងជាមួយនេះមើលទៅដូចធម្មជាតិយើងត្រូវធ្វើម៉េចអានឹងទាំងអស់បើសិនមកជំនាញអញ្ចឹងយើងរៀនក៏ចំណាយពេលហើយអ្វីទាំងអស់យើងចង់ចេះប៉ុន្តែយើងអត់ប្រឹងរៀនតាក់ទងយើងរៀនតែមួយថ្ងៃពីរយើងគ្រាន់តែរៀនបើកនិងបិទយើងគ្រាន់តែកំណត់តាក់ទងជាមួយនឹងទំហំ size វាអាណាប្រើប្រហែល pixel តាក់ទងជាមួយនឹង Facebook ទៅប្រើប្រហែល pixel យើងមានអារម្មណ៍ថាធុញតែយើងចង់ចេះតើមានអ្វីដែលមិនចំណាយពេលតែបែរយើងរៀនចេះវាមិនមានអ្វីទាំងអស់គឺយើងត្រូវ take action យើងចង់ចេះតែមិនព្រមរៀនយើងឃើញទេអញ្ចឹងអ្វីទាំងអស់វាអត់ផ្ដើមចេញពីការចង់របស់យើងទេពេលខ្លះយើងចង់ចេះប៉ុន្តែមិន take action មិនមាននៅអំណត់ pattern អត់មានអីក៏វាមិនអាចដែរយើងចង់ចេះចង់មាននៅទម្លាប់អានសៀវភៅប៉ុន្តែយើងអត់ដែលប្រវត្តិខ្លួនឯងឲ្យអានសួរថាតើអាចទៅរួចអាចចូលចិត្តទេមុននឹងយើងចូលចិត្តតើយើងយល់អំពីអត្ថប្រយោជន៍សារៈសំខាន់ថាតើវាជួយអីយើងខ្លះឧទាហរណ៍ការអានសៀវភៅវាជួយឲ្យសម្រួលផ្លូវចិត្តធ្វើឲ្យយើងគេងលក់ស្រួលកុំកាត់បន្ថយ stress ភាពតានតឹងនៅពេលយើងតានតឹងនៅកន្លែងការងារយើងតានតឹងជាមួយមនុស្សជុំវិញនៅពេលយើង relax ជាមួយនឹងការអានសៀវភៅធ្វើឲ្យយើងរីករាយយើងសប្បាយទោះបីជាជួបបញ្ហាកន្លែងការងារបន្តិចបន្តួចជួបបញ្ហាជាច្រើននៅពេលដែលយើងស្ដាប់ព័ត៌មានអវិជ្ជមានពីមនុស្សជុំវិញនៅពេលយើងអានសៀវភៅវាមានវេវាមានវិធីវាមានដំណោះស្រាយធ្វើឲ្យយើងជួយផ្ដល់ដំណោះស្រាយជួយលើកទឹកចិត្តខ្លួនឯងមិនត្រឹមតែប៉ុណ្ណោះជួយជំរុញអ្នកដទៃឲ្យមាននៅវិធីជាច្រើនទៀតយើងឃើញហើយអញ្ចឹងអ្វីទាំងអស់ដែលរៀបរាប់នោះសិតតែយើង take action យើងចំណាយពេលធ្វើវាចុះសំណួរសួរពីខាងប្រធានបទថាយើងមិនធ្វើសកម្មភាពតែចង់បានលទ្ធផលតើបានអត់គឺអត់ទេចឹងណាមិញចង់និយាយថាប្រសិនបើយើងជួបមនុស្សបែបណាយើងនឹងឧទាហរណ៍ថាតាក់ទងជាមួយនឹងមនុស្សក្រុមអ្នករៀនគេយើងស្ដាប់គេមកសបកទៅគេនិយាយតាក់ទងជាមួយនឹងការរៀនការដោះស្រាយលំហាត់ជា ជាច្រើនអ្នករៀនភាសាគេនិយាយពីឧទាហរណ៍ថាអ្នករៀនអង់គ្លេសគេជួបគ្នាគេនិយាយតាក់ទង phrasal verb គេតាក់ទងជាមួយនឹង clause តាក់ទងជាមួយនឹង grammar អី relative clause អី noun clause អី attitudes អី tag question question tag ជាច្រើនទៀតណាយើងឃើញអញ្ចឹងនៅពេលយើងអាសាសន្ទនាបែបអញ្ចឹងវាធ្វើឲ្យយើងមាននៅគេហៅថារីកចម្រើននៅបញ្ញាអញ្ចឹងអ្វីទាំងអស់វាត្រូវតែការ take action ហើយតើតងជាមួយនឹងមិនថាភាសាទេអ្វីក៏ដោយនៅពេលយើង take action ធ្វើវាញយញយញឹកញឹកវាខ្លាចទៅជាជំនាញមួយអញ្ចឹងអ្វីទាំងអស់វាតម្រូវឲ្យយើងមាននៅការអំណត់ហើយនឹងចំណាយពេលវេលា take action មែនតើទៅមនុស្សគេឲ្យតម្លៃបំផុតគឺការ take action មិនមែនការនិយាយទេឲ្យតម្លៃមនុស្សតាក់ទងជាមួយនឹងទង្វើមិនមែនពាក្យសម្ដីទេពាក្យសម្ដីជារឿងមួយប៉ុន្តែការធ្វើនៅទង្វើគឺជារឿងសំខាន់បំផុតហើយមានមនុស្សជាច្រើនប៉ុននិយាយបកែនិយាយប៉ុន្តែសកម្មភាពអត់ធ្វើយើងឃើញទេជាច្រើនអញ្ចឹងអ្វីទាំងអស់ហេតុអីបានយើងអានសៀវភៅដើម្បីយកមកឆ្លោះខ្លួនឯងមិនមែនអានដើម្បីទៅនិយាយប្រាប់អ្នកដទៃនិយាយទៅកលិបទេគឺអត់ទេយើងយកមកឆ្លោះខ្លួនឯងហើយកែតម្រូវខ្លួនឯងថាចង់បានត្រូវតែហ៊ានចំណាយហើយកុំចង់បានអ្វីដែលងាយងាយស្រួលស្រួលពេករបស់ដែលបានងាយដែលស្រួលវាគឺជាអន្ទាក់វាគឺជានុយយើងឃើញទេអ្វីជាច្រើនដែលបើកបង្ហាញនៃមេរៀននៃជីវិតយើងបានរៀនសូត្រមេរៀនជាច្រើនអញ្ចឹងនេះគឺជាវីដេអូមួយថាប្រសិនបើចង់បានយើងត្រូវតែ take action ចំណាយពេលវេលាហើយរបស់ទាំងអស់វាមិនបានងាយងាយដូចនឹងអ្វីយើងគិតទេអញ្ចឹងយើងចង់បានយើងត្រូវតែចាប់ផ្ដើមហើយនឹង take action ធ្វើសកម្មភាពវាបន្តិចម្ដងបន្តិចម្ដងទៅរហូតទៅរហូតយើងកុំឈប់អញ្ចឹងខ្ញុំគិតថាវីដេអូនេះវាគឺជាកតិមួយនិយាយទៅវាអញ្ចឹងខ្ញុំគិតថាសូមបញ្ចប់ប៉ុណ្ណឹងសូមអរគុណនិងជម្រាបលា។